នេះអានេះខាងភ្លើងនេះខាងភ្លើងខាងម៉ាក់អត់លឺទេខាងម៉ាក់អត់លឺទេតែគាត់តែចេញភ្លើងឲ្យដឹងហើយសួស្តីបងប្អូននៅក្នុងคลิปវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញប្រភេទដង្កាប់បាទសកខ្សែភ្លើងឬកាត់ខ្សែភ្លើងប្រភេទដង្កាប់ខ្សែភ្លើងដែលមានមុខងារវាស់ភ្លើងបានបងប្អូនណានេះវាស់នៅហ្វាបានអញ្ចឹងណាបងប្អូនបាទមានបងប្អូនពីច្រើនគាត់អឺកំងតាមខេត្តផ្ញើតាមខេត្តអញ្ចឹងគឺគាត់មើលឃើញអញ្ចឹងគឺគាត់បារម្ភថាក្នុងវីដេអូនេះផ្សេងនៅពេលដែលទៅដល់វាផ្សេងអញ្ចឹងណាប៉ុន្តែបើសម្រាប់ page ខ្ញុំគឺអត់ទេមានបងប្អូនជាច្រើនធ្លាប់កំងឲ្យបានខ្ញុំហើយគឺនៅក្នុងវីដេអូយ៉ាងម៉េចគឺទៅដល់ក្រៅគឺដូចគ្នាអញ្ចឹងដូចអ្វីដែលខ្ញុំប្រាប់អញ្ចឹងណាបាទអឺបច្ចុប្បន្នខ្ញុំនៅសល់តែដងក្រហមបាទដល់ក្រោយនឹងមានដងខៀវមកមួយទៀតហើយហើយមុខងារមួយចំនួននៅខាងលើនេះបងប្អូនឃើញគឺដឹងហើយបាទនេះយើងកលឹះកលឹះបើកវាជាឲ្យវាហាមាត់នេះវាសើកន្លែងសកន្លែងកាត់កន្លែងនេះកន្លែងកាត់បងប្អូននេះមុតណាកន្លែងហ្នឹងទោះជាតកាប់នឹងឆេះក៏នៅតែកាត់មុតដែរអេហ្មងហើយកន្លែងកន្លែងជ្រៀកនេះកន្លែងជ្រៀកអានេះយើងអាចបលូតបាននេះសម្រាប់បងប្អូនដែលមិនទាន់ដឹងបលូតវាបានបានបលូតវាមកតាមទំហំកម្រាស់ខ្សែហើយនេះកន្លែងគូចខ្សែបាទកន្លែងគូចខ្សែអញ្ចឹងទៅបាទនេះកកុកបាទហើយភាពមាំធន់របស់វាគឺដូចក្នុងរូមអញ្ចឹងណាបងប្អូនណាក្រាស់ហើយដៃរបស់វានេះគឺធានាឲ្យមិនស្ដកទេនៅពេលដែលយើងប្រើធ្ងន់អីចឹងណាអឺហើយចាំទៀតខ្ញុំមើលខ្ញុំប្រាប់ពីរបៀបប្រើវាស់ភ្លើងវាយ៉ាងម៉េចអឺចំពោះអាភ្លើងវាស់នេះសូមជម្រាបថាគឺអត់មានកន្លែងសាកទេ model នេះវាអត់មានកន្លែងសាកភ្លើងទេអញ្ចឹងថ្មរបស់វាអាចនិយាយថាចុះពេលអស់យ៉ាងម៉េចអស់ក៏បងប្អូនរកប្រភេទថ្មដាក់តម្រូវវាវិញប៉ុន្តែសូមបញ្ជាក់ថាថ្មវាមិនងាយអស់ទេណាបងប្អូនបាទបងប្អូនលើកលែងសូមបញ្ជាក់បន្តិចចំណុចខ្សោយរបស់អាអានេះគឺកុំឲ្យចូលទឹកទៅចូលទឹកវាអានឹងវាភ្លឺរហូតអញ្ចឹងណាភ្លឺរហូតវាអាចនឹងកាត់បន្ថយថ្មខ្លះតែជាយើងធ្វើម៉េចកុំឲ្យចូលទឹកត្រូវទឹកអីចឹងណាបាទក៏ប៉ុណ្្នឹងទេនឹងចំណុចរបស់វាតោះរបៀបប្រើប្រាស់របៀបប្រើប្រាស់របស់បងប្អូនដែលមិនចេះប្រើតោះចេះប្រើនេះឥឡូវម៉ាស់របស់វានេះបងប្អូនកាន់យ៉ាងម៉េចមកប៉ះមួយម៉ាស់ហ្នឹងមកនេះម៉ាស់មកហើយបងប្អូនវាស់ទៅបងប្អូនចំណុចទី1គឺវាស់លើសបកបកបែបនេះណាទេបើវាស់លើសបកបែបចេះអាហ្នឹងវាបញ្ជាក់ថាក្នុងខ្សែហ្នឹងមានភ្លើងណាប៉ុន្តែមិនដឹងថានៅហ្វាមួយណាទេប៉ុន្តែដឹងថាក្នុងខ្សែហ្នឹងមានភ្លើងហើយមានភ្លើងហើយអញ្ចឹងយើងព្យាយាមត្រូវប្រយ័ត្នជាមួយខ្សែនេះណាដល់តែមានភ្លើងឯក្នុងហ្នឹងទី2គឺការនេះអាវាស់ដើមខ្សែចុងខ្សែអញ្ចឹងណាបងប្អូនប៉ុន្តែវាស់ដើមខ្សែចុងខ្សែនេះបើក្នុងករណីខ្សែដែលនៅជាប់នេះបែបចេះយើងពិបាកកំណត់បន្តិចណាបងប្អូននេះឧទាហរណ៍អញ្ចឹងឧទាហរណ៍អញ្ចឹងណាយើងចង់ដឹងខ្សែមួយណាអញ្ចឹងទៅយល់ទេអាខាងនេះអាអាខាងនេះអាខាងនេះអានេះរបស់វានេះអានេះខាងខាងរបស់វានេះនេះខាងខៀវនេះគឺខាងនេះអានេះយើងវាស់អញ្ចឹងណាយើងវាស់អញ្ចឹងនេះគេនេះវាស់អញ្ចឹងណាបាទហើយបើដល់ខាងបើយើងដាក់នេះចំកណ្ដាលចេះវាអត់ឃើញមានចេញឲ្យទេណាអត់មានចេញឲ្យទេអានេះវាវាស់វាអញ្ចឹងណាអាភ្លើងណាហ្នឹងហើយហើយទី2អឺវាលឺសូរសំឡេងដែរណាបងប្អូនអានេះខ្ញុំពិបាកតែតិចបើខ្ញុំតែឲ្យមើលវាលឺសូរសំឡេងដែរមើលបងប្អូនណាអានេះវាប៉ះណាអូអានេះខាងភ្លើងនេះខាងភ្លើងខាងម៉ាក់អត់លឺទេខាងម៉ាក់អត់លឺទេតែគាត់តែចេញភ្លើងឲ្យបាទដល់បងប្អូនតម្លៃវា12រៀលណា12រៀលសម្រាប់តកាប់មួយនេះ12រៀលមកយក។